นี่จีมูลหายแต่เนี่ยชนายโมดแอมริมมันกลายสมพ่อตัวโจจัดแต่งคล้วนแบบจีนีรีเพชรก็ได้เนี่ยก้อนโตมันติดเนี่ยดูเต้มีนกาเงื่อนชงอลทามูลหายเอาไว้บานจีเนี่ยชนายโมดโลกแอมริมได้เลยย่อมโจจัดเล่นมันได้สังคมเฟซบุ๊กโจจัดเล่นสไตล์สติลแบบเซ็กซี่หนึ่งเปียสบายเชิงไก่ปุ๊กปุ๊กระบอบเนี่ยรีเพชรใต้บายจีตกปุกหมอดเวงแต่วิ่งหายเอาไว้มันพร้อมตะกายสมพ่อหรือปงริกดานตรุงโดยเนี่ยรีปัดปัดแต่มาดองเต้ក្រៅពីអ្នកឆ្នៃម៉ូដសម្លៀកបំពាក់ក៏ដូចជាគ្រឿងចម្លាក់លោកអែមរៀមក៏ជាសាស្ត្រាចារ្យនៅសាលាឯកជនរបស់កូរ៉េមួយដោយលោកបង្រៀនផ្នែកគូគំនូរនិងការពារស្នាដៃរបស់អ្នកដល់កូនសិស្សទាំងនោះអ្វីដែលគួរឲ្យចាប់អារម្មណ៍ជារឿយៗគេតែងតែឃើញអ្នកឆ្នៃម៉ូដវ័យជាង50ឆ្នាំប្លាយរូបនេះចូលចិត្តលេង Fashion បែបនារីជាលក្ខណៈ Sexy និងពេញនិយមពាក់សបាយជើងកែងខ្ពស់ៗចូលចិត្តចូលរួមក្នុងកម្មវិធីនានាប៉ុន្តែលោកបែរជាຕົកពុកមាត់បែបបរោះទៅវិញតោងនឹងរឿងរ៉ាវនេះលោកអែមរៀមបាននិយាយប្រាប់សារព័ត៌មានមួយថាដោយសារលោកជាអ្នកសិល្បៈកំ plop កំ plain បែបសបាយសបាយសម្រាប់មហាជនដូច្នេះលោកមិនទៅកែសម្ផស្សឬពង្រីកដើមទ្រូងឲ្យដូចនារីឡើយបើគិតមកដល់ពេលនេះលោកអែមរៀមបានចាប់អាជីពជាអ្នកច្នៃម៉ូដបានប្រមាណជា15ឆ្នាំជាងទៅហើយលោកក៏ធ្លាប់បានច្នៃម៉ូដឲ្យតារាល្បីល្បីជាច្រើនសម្រាប់ម៉ូដសម្លៀកបំពាក់របស់លោកភាគច្រើនសម្រាប់ការដើរម៉ូដនៅក្នុងកម្មវិធីនានានិងថតរូបតែប៉ុណ្ណោះមិនមែនសម្រាប់លក់នៅលើទីផ្សារឡើយអ្វីដែលជាការគាត់សម្គាល់រាល់ម៉ូដសម្លៀកបំពាក់ដែលលោកពាក់ទៅចូលរួមនៅក្នុងកម្មវិធីនានាពោលគឺមិនមាននរណាហ៊ានពាក់ឡើយសូម្បីតែតារាម៉ូដែលតែសម្រាប់លោកជាមនុស្សដែលមានភាពជាជាក់ដូច្នេះទើបលោកមិនញញើតនៅក្នុងការលេង style style fashion បែប sexy ឡើយពោលគឺដើម្បីឲ្យមហាជនចាប់អារម្មណ៍ផងនិងរកទីផ្សារឲ្យខ្លួនឯងផងលោកអែមរៀមទទួលស្គាល់ថាបើទោះបីជាស្នាដៃរបស់លោកតើទួរងនៅការរិគុណពីសំណាក់មហាជនតែលោកមិនមានការខឹងសម្បាឬតបតអ្វីឡើយពលមានតែស្នាមញញឹមលោកយល់ថាអ្នករិគុណទាំងនោះមិនបានយល់និងសិក្សាពីការឆ្នៃម៉ូដសម្លៀកបំពាក់នោះទេ